ហើយសូមនមស្ការក្រាបថ្លែងគុណចំពោះព្រះអង្គគ្រប់អង្គនិងចម្រើនពរដល់ញាតិញោមជីវិតបរិស័ទសប្បុរសជនជិតឆ្ងាយក្នុងនិងក្រៅប្រទេសបានជ្រាបថានៅក្នុងបណ្ដាកាលនេះក្រុមយើងខ្ញុំគណៈអាត្មាភិបបានសឹងនិងស្នាក់នៅសម្រាប់នៅក្នុងព្រៃព្រះរកានេះចំនួនមួយយប់ហើយឥឡូវត្រូវធ្វើដំណើរតទៅមុខទៀត នឹងដើម្បីរកគោលដៅមកកន្លែងដើម្បីធ្វើពិធីសាសនាពិធីសាសនានោះគឺបញ្ជាក់អំពីទឹកចិត្តយុវជនដែលជាអ្នកស្រឡាញ់និងស្នេហាធនធានធម្មជាតិនឹងហើយការធ្វើដំណើរមកនេះមានព្រះអង្គខ្លះក៏ធ្លាក់ពីគោយន្តមានសម្រាកនៅក្នុងព្រៃនេះគឺលងា ហើយសម្រាប់ពំបានពេញភ្នែកដោយសារអីសំខាន់គឺជាពិសេសគឺយើងខ្លាចមានជនអគតិមួយចំនួនដែលវាចូលមកកាប់បំផ្លាញព្រៃឈើនៅក្នុងព្រៃនេះវាមកធ្វើទុកដល់ក្រុមពួកយើងខ្ញុំគណៈអាត្មាភាពដល់ពេញអញ្ចឹងអត់សូវបានសឹងពេញភ្នែកទេទាំងយុវជនទាំងយុវចាស់ដែលបានមកចូលរួមគាត់តែងតែមានការភ័យបារម្ភ ព្រួយពីសវត្ថិភាពគ្រប់អង្គអ្នកហ្នឹងហើយចេញដំណើរទៅពីនេះទៅគេហៅថាអូតគីអូតគីអូតគីហ្នឹងទៅកន្លែងអូតគីដើម្បីធ្វើពិធីសាសនាហ្នឹងដើម្បីធ្វើពិធីសាសនាពិធីសាសនាហ្នឹងគឺមានស្លៀកពាក់សអ្នកដែលមានអោសអពាក់អោសអទៅ នឹងបញ្ជាក់អំពីទឹកចិត្តរបស់យុវជនថាស្នេហាជាតិស្មោះសរចំពោះធនធានធម្មជាតិព្រៃឈើយើងទាំងអស់គ្នាអញ្ចឹងសូមមុននឹងបញ្ចប់ខ្ញុំកណាអាត្មាភិបសូមជម្រាបប្រាប់ថានេះគឺសកម្មភាពដែលកំពុងតែរៀបចេញដំណើរទៅមួយគោលដៅទៀតហើយយើងចោះមកនេះគឺមិនបានជួប បាត់ល្មើសឬមួយក៏ចាប់បានបាត់ល្មើសអីទេគឺអត់បានទេប៉ុន្តែយើងមើលឃើញថាការកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់ព្រៃព្រះរកានេះនៅតែមាននឹងក្រោយពីយើងចោះការពារនឹងល្បាតព្រៃលើកនេះសង្ឃឹមថាថ្ងៃក្រោយនឹងមានការថយចុះនៅការកាប់បំផ្លាញព្រៃឈើ នឹងសង្ឃឹមទុកអញ្ចេះចុះហើយជាពិសេសគឺអ្នកភូមិរបុញអ្នកនៅភូមិរបុញហ្នឹងគាត់នឹងការពារថែរក្សាបន្តពីក្រុមពួកខ្ញុំកណាអាត្មាភិបឲ្យបានគង់វង្សដូចដើមវិញបើមិនបានដូចដើមយើងនៅសល់ព្រៃប៉ុណ្ណេះក៏សូមឲ្យនៅតែប៉ុណ្ណេះចុះកុំឲ្យវាបាត់បង់តទៅមុខទៀតនឹងសូមចម្រើនពរនឹងនមស្ការលាប៉ុណ្ណេះចុះ